រកឃើញក្រុមដំបងដែលកក់កៅអីជុំចុងក្រោយពីណេសិនលីងខ្សែបំរើអិនហ្គូឡូហ្គែនរកបានក្របបាល់ជ័យជំនះសម្រាប់ក្រុមជម្រើសជាតិបារាំងយកឈ្នះលើព័រទុយហ្គាល់ដោយលទ្ធផល 1-0 ក្នុងការប្រកួតណេសិនលីងកាលពីយប់ថ្ងៃសៅរ៍ហើយកក់កៅអីសម្រាប់ជុំចុងក្រោយកីឡាកររបស់ក្រុមតោឃៀវរូបនេះបានបង្ហាញខ្លួននៅក្នុងជម្រើស11នាក់ដំបូងសាជាថ្មីបន្ទាប់ពីត្រូវអង្គុយកៅអីបំរុងក្នុងជំនួបទល់នឹងហ្វាំងឡង់ហើយរូបគេបានរកក្របបាល់តែមួយក្របគុណនៅក្នុងតង់ទី2សម្រាប់ក្រុមបារាំងយកឈ្នះទៅលើក្រុមកាពីជើងឯកព័រទុយហ្គាល់ខ្សែប្រយុទ្ធអែនធូនីម៉ាថែរបស់ក្រុមបៃសាច់ក្រហមក៏មានឱកាសផងដែរប៉ុន្តែបានតែតបុកនឹងរបាទីខណៈជូហ្វុនតេរបស់ក្រុមព័រទុយហ្គាល់បានត្រឹមសុតបុកបង្គោលទីនៅក្នុងតង់ទី2ហើយគ្រីស្ទីណូ រ៉ូណាល់ដូនៅបន្តគម្លាត7គ្រាប់ពីវីរៈបុរសក្រុមអ៊ីរ៉ង់អាលីដាអ៊ីដែលកាន់កាប់កំណត់ត្រាគ្រាប់បាល់ច្រើនបំផុតសម្រាប់ក្រុមជម្រើសជាតិរ៉ាម៉ូសុតពេលណាល់ទីបញ្ចូល2លើកសម្រាប់ក្រុមអេស្ប៉ាញតែបំបែកកំណត់ត្រាពិសេស1កីឡាករសឺជីអូរ៉ាម៉ូសុតបាល់ពេលនាទីមិនបានសម្រេច2លើកក្នុងការប្រកួតដែលក្រុមជម្រើសជាតិអេស្ប៉ាញបានត្រឹមស្មើជាមួយស្វីសដែលបញ្ចប់ក្នុងលទ្ធផល 1-1 ក្នុងការប្រកួតណេសិនលីងខ្សែការពាររបស់ក្រុមរៀលម៉ាឌ្រីតរូបនេះបានបំបែកកំណត់ត្រាកីឡាករដែលបង្ហាញខ្លួននៅលើទីលានច្រើនបំផុតសម្រាប់ក្រុមជម្រើសជាតិអ៊ីតាលីរបស់ចៃអិនលូអ៊ីជីប៊ូហ្វុនបន្ទាប់ពីលេងឲ្យក្រុមអេស្ប៉ាញបាន177ប្រគួនRemo Freuler រកបានក្របបាល់បញ្ចូលទីយ៉ាងល្អសម្រាប់ក្រុមចាប់ផ្ទះស្វីនាំមុខ 1-0 ពីការកាត់បញ្ជូនដោយ Briel Embolo កីឡាករ Sergio Ramos បានរាប់រងការសុទ្ធបាល់11ម៉ែត្រដំបូងនៅក្នុងការប្រកួតនេះប៉ុន្តែត្រូវបានជួយសង្គ្រោះដោយអ្នកចាំទី Jan Sommer ហើយអ្នកចាំទីរបស់ក្រុម Mönchengladbach អាចសង្គ្រោះបាល់លើកទី2ដែលសុទ្ធដោយប្រធានក្រុមអធិរាជសកសាជាថ្មីក្នុងតង់ទី2ទោះជាយ៉ាងណាក្តីក្រុមអេស្ប៉ាញមានឱកាសតាមស្មើដោយសារការសុទ្ធបញ្ចូលទីរបស់កីឡាករជូរ៉ាត ម៉ូរេណូនៅចុងម៉ោងដោយការបញ្ជូនរបស់ខ្សែការពារស៊ើជីអូរីហ្គលិននៅជំនួបព័រទុយហ្គាល់ធ្លាក់យប់មិញអេនហ្គូឡូហ្គែនឈ្នះ MOTM ខណៈកីឡាករមួយរូបបានបន្ទុកទាបបំផុនការប្រកួតរវាងក្រុមជម្រើសជាតិព័រទុយហ្គាល់និងបារាំងកាលពីយប់មិញបានបញ្ចប់ទៅក្រុមលទ្ធផល 0-1 ដែលជាការសម្រេចឲ្យក្រុមការពារជើងឯកពិភពលោកកក់កៅអីឈ្មោះទៅកាន់វគ្គ4ក្រុមចុងក្រោយនៅពាន UEFA Nations League អេនហ្គូឡូហ្គែនជាអ្នករកបានក្របបាល់ជ័យជំនះទម្លាក់ព័រទុយហ្គាល់ត្រឹមវគ្គចែកពូល UEFA Nations League បើតាមការវាយតម្លៃលើគេហទំព័រ Who Score បានបង្ហាញឲ្យឃើញថាខ្សែបម្រើសញ្ជាតិបារាំងក៏ជាអ្នកឈ្នះ MOTM ប្រចាំការប្រកួតផងដែរដោយទទួលបាន 8.6 បន្ទុកអ្នកបានបន្ទុកខ្ពស់បន្ទាប់ក្នុងក្រុមមានដូចជា Hugo Lloris បាន 7.9 បន្ទុកនិង Rabiot បាន 7.6 បន្ទុកជាដើមស្របពេលដែលក្រុមព័រទុយហ្គាល់មានកីឡាករ3រូបទទួលបានបន្ទុកខ្ពស់ជាក់ស្ដែងដូចជា Silva, Cancelo និង Patrick បាន 7.1 បន្ទុកស្របពេលដែល Cristiano Ronaldo រកបាន 6.5 បន្ទុកហើយខ្សែបម្រើ Cavalho បានបន្ទុកទៀតជាងគេត្រឹម 6.1 បន្ទុកគួរបញ្ជាក់ថាព័រទុយហ្គាល់នៅសល់ប្រកួតមួយផ្សេងទៀតក្នុងដែរប៉ុន្តែมันអាចសម្រេចអ្វីនោះទេព្រោះកម្រិតបន្ទុករបស់ពួកគេក៏มันអាចឡើងទៅវគ្គបន្ទាប់ឬធ្លាក់ចេញទៅលីក A អ្វីនោះដែរសម្រាប់ការប្រែប្រួលបន្ទុកនៅវគ្គបន្ទាប់គ្រូធំអេស្ប៉ាញនិយាយបែបណាក្រោយរ៉ាម៉ូសុតបាល់ពេលនឹងទីមិនចូល2លើកជាប់គ្នាលោកលូវីអេនរីកើយល់ឃើញថាលោកនៅតែមានទំនុកចិត្តលើប្រធានក្រុមសឺជីអូរ៉ាម៉ូទោះបីជាកីឡាកររូបនេះសុតបាល់ពេលនឹងទី2លើកមិនចូលក្នុងការប្រកួតទល់នឹងក្រុមស្វីសក៏ដោយខ្សែការពីឆ្នាំរូបនេះបានធ្វើឲ្យខកឱកាសរកក្របបាល់ក្រោយសុតបាល់11ម៉ែត្រមិនបានសម្រេច2លើកដែលបានធ្វើឲ្យរូបគេបញ្ចប់កំណត់ត្រាសុតចូល25លើកជាប់គ្នាសម្រាប់ក្លឹបនិងក្រុមជម្រើសជាតិបន្ទាប់ពីការប្រកួតចប់លោកអេនរីកើបាននិយាយថាវាមិនយុត្តិធម៌នោះទេសម្រាប់ការរីកុនសឺជីអូរ៉ាម៉ូនៅពេលនេះប្រសិនបើមានបាល់ពេលនឹងទី3ឬទី4ឬច្រើនជាងនេះគេអាចនឹងសុទ្ធទាំងអស់យើងមានបញ្ជីអ្នកដែលសុទ្ធបាល់ពេលនឹងទីហើយរ៉ាម៉ូគឺនៅដំបូងគេអាចនឹងសុទ្ធបាល់ពេលនឹងទីទាំងនោះដរាបណាគេលេងនៅលើទីលានគេសុទ្ធចូល25លើកជាប់គ្នាដូច្នេះយើងនឹងមិនរីកុនគេឡើយ
លូកាកូនិយាយថាបើកីឡាករអង់គ្លេសរូបនេះអវត្តមានក៏ល្អសម្រាប់ខ្សែការពារបែលស៊ីខ្លួនមួយកម្រិតដែរនៅវេលាម៉ោង2:45នាទីរំលងអធ្រាត្រយប់នេះក្រុមជម្រើសជាតិបែលស៊ីនឹងត្រូវតតាំងទល់នឹងក្រុមជម្រើសជាតិអង់គ្លេសសម្រាប់វគ្គចែកពូលជុំទី5ពេលនឹងវ៉ាន់យូហ្វាណេសិនលីងមុនឈានដល់ការប្រកួតតបិតបើសមាសភាពនៃក្រុមទាំងសងខាងមិនតាន់បានបង្ហាញចេញក្តីប៉ុន្តែរូម៉ាលូលូកាកូបាននិយាយទុកមុនថា ប្រសិនណាអង់គ្លេសអត់មានម៉ាកូរ៉ាហ្វតនោះនឹងជួយបន្ថយភាពឈឺក្បាលមួយកម្រិតដល់មិត្តរួមក្រុមបែលស៊ីរបស់ខ្លួនផងដែរលូកាកូបាននិយាយអំពីមេតចាស់នៅមែនឆេស្ទើរយូណៃតិដបែបនេះថាប្រសិនបើម៉ាកូរ៉ាហ្វតមិនអាចលេងដោយសារបួសនោះសម្រាប់ប្រព័ន្ធការពារយើងក៏បន្ថយភាពឈឺក្បាលមួយកម្រិតដែរដោយខ្ញុំដឹងតាមបទពិសោធន៍ផ្ទាល់ខ្លួនខ្ញុំម៉ាកូរ៉ាហ្វតគេជាកីឡាករល្អត្បិតបើក្មេងតែល្អគ្រប់គ្រ
ដែលបានបញ្ជាក់ថាអរូម៉ាលូលូកាគូកាលនៅក្រុមបេសាយក្រហមក៏ជាដៃគូដ៏ល្អមួយជាមួយរ៉ាហ្វ៉ាត់ផងដែរហើយនៅរដូវកាលចុងក្រោយមុនចាក់ចេញរវាងអ្នកទាំងពីរក៏បានចាប់ដៃគ្នារកមក28គ្រាប់ឲ្យក្លឹប Bruno និយាយថាខ្លួនចង់ណែនាំ Fred ឲ្យខំលេងបានល្អដោយអតីតកីឡាករ Manchester United រូបនេះខ្សែបម្រើ Bruno Fernandez បានទម្លាក់ថាខ្លួនធ្លាប់គិតចង់ណែនាំចំចំទៅមិត្តរួមក្រុម Fred ឲ្យខិតខំលេងឲ្យបានល្អដោយកីឡាករ Michael Carrick ដែលជាអតីតកីឡាករជើងចាស់នៅ Manchester United និងបច្ចុប្បន្នជាជំនួយការគ្រូបង្វឹកនៅទីលានហ្វឹកហាត់របស់ក្រុមបេសាយក្រហម คาริกបានចៃពេលនៅអូលត្រាហ្វ័រតនាមជាកីឡាករកំពូលមួយរូបអស់រយៈពេល12ឆ្នាំធ្លាប់ជួយឲ្យក្រុមឈ្នះពានយូហ្វាឆេមប៊ីយ៍លីកកាលពីឆ្នាំ2008ហើយសប្តាហ៍នេះក៏នៅតែជាចំណែកដ៏សំខាន់ជាមួយអ្នកចាត់ការលោកអូលេគូណាសសាក់ឆាតាមការលើកឡើងរបស់ហ្វឺណាន់ដេសបាននិយាយថាខ្ញុំមើលคาริกគាត់លេងពេលហ្វឹកហាត់គាត់បញ្ជូនបាល់មិនឲ្យខូចតទៅសោះដោយវាពិតជាអស្ចារ្យខ្លាំងណាស់ហើយខ្ញុំក៏បំរុងនឹងនិយាយទ
Lúc bọn tỏ, nhóm kết cho kết làng tới, cứ vía mình sẽ xóm tệ, chẳng hơi tớp nhóm mình ở dây vinh. Tại cả lên rồi bỏ quát cứ bất cho trả mẹn, bỏ sân bởi nhạc rao một tù xin nạc vật hán, bất bỏ quát chỉ kết thả quát cứ chỉ cả là cỏ, nực nông cỏ mà bỏ dựng chẳng.